ខ្ញុំកាលាទៅអត់មានជាប់អីមកតំណអីទេខាងណាក៏មិនជាប់ដែរខ្មែរខ្មែរសុទ្ធហ្នឹងបាទអពុយខាងយមប្រុសកាលាខ្ញុំកាលាម្ចាស់នេះគេថាពូជអ្នកព្រៃអ្នកព្រៃហ្នឹងគេថាអ្នកជីកតម្រៃរបស់ព្រៃមលក់ណាណានឹងពូជខាងញោមប្រុសតែណែយើងពីដើមរកស៊ីរបស់ព្រៃមានអីរកកវាញទៅរករបស់នេះរបស់នោះអីចឹងទៅនឹងពូជអម្បោវីអើយមកតំងណាដល់មកដល់សម័យបរាំងហើយទេបានញោមប៉ុបបានធ្វើទាហានផុសរាជការអីចឹងទៅគេឲ្យទៅកាន់កាន់ការនៅខាងរតនគិរីមែនទេគេជាមួយនឹងព្រះបរមរតនកោដ្ឋក្នុងការទៀមទាឯករាជ្យអីអីចឹងទៅណាតាក៏អានឹងពូជខាងឪពុកណាពូជខាងម្ដាយអានឹងដឹងពូជអម្បូរវែងឆ្ងាយដែរជីតាពីអើយមកពីលួងព្រះករណាព្រះហរិរៈរាមាឥសរាធិបតីព្រះស្រីសូរិយោពណ៌បរមសិរេន្ទ្រាមហាចក្រពត្រាធិរាជអង្គឌួងវាំងតាំងនៅឧដុង្គរាជធានីតាំងនៅឧដុង្គនឹងជីតាខាងយងប្រុសហ្នឹងក៏ធ្វើរាជបម្រើបានន័យថាអ្នករត់ចិត្តម៉ាយពីលួងទៅកាន់ចវាយខេត្តអមរិនបូខេត្តបោស្រុកបរិបូសំងៃព្រោះយើងពីដើមពទាយធំគឺថានៅនឹងស្រុកបរិបូហើយរាជធានីនៅនឹងណែលង្វែកឬក៏ក្រោយមកនៅនឹងឧដុង្គដែរចឹងអ្នករត់ចត់ម៉ាយពីវាំងទៅឲ្យចវាយខេត្តនឹងភាគច្រើនព្រះឧបយោរាជលោកនៅនឹងនៃខេត្តអមរិនបូលសប្ដថ្ងៃបរិបូនឹងណែដល់ក្រោយមកជីតាហ្នឹងគាត់មានកូនគាត់ហ្នឹងឈ្មោះតប្រាក់ប្រាក់ហ្នឹងគាត់មានកូនគាត់ហ្នឹងឈ្មោះកឈ្មោះខមកទៀតរហូតដល់ពូជខាងញោមស្រីគឺថាខ្មែរសុទ្ធហ្នឹងហើយសុទ្ធល្អណាស់ឈាមវិញគឺថាអត់មានលាយអីមកតំណណាទេ
ប៉ុន្តែនៅដល់គេថាខ្ញុំកណាវៀតណាមដែរហ្នឹងគេនិយាយហ្នឹងពួកគេដឹងថាជនជាតិខ្មែរមិនសូវស្រឡាញ់ទេខាងដងតែឮខាងដងដល់ចេះស្អប់ទៅយូរយូរទៅបែកគ្នាទៅឆ្លោះគ្នាទៅកណាយ៉ាងម៉េចតែយើងវាអួតតែខ្លួនយើងមនុស្សឆ្លាតតែចាញ់បោកគេហ្នឹងវាច្រើនសម័យកាលមកហើយលោកទាំងឡាយអើយខ្ញុំកណាចេះតែដាស់ទឿនថាអញ្ចេះនៅសល់ព្រះសម្មាសម្ពុទ្ធមួយអង្គទៀតដែរក្នុងពតកັບយើងនេះគឺព្រះអរិយមេត្រីដែលព្រះអង្គជាព្រះពុទ្ធមួយអង្គត្រាស់ដឹងចុងពតកັບនេះត្រៀមនឹងត្រាស់ដឹងអញ្ចឹងហើយបើសិនតែយើងមិនទាន់ព្រះសម្មាសម្ពុទ្ធអង្គនឹងទេណាចាំព្រះសម្មាសម្ពុទ្ធក្រោយក្រោយទៀតយូរណាស់ហើយព្រះសម្មាសម្ពុទ្ធព្រះអរិយមេត្រីអស់ពីព្រះអង្គទៅក្នុងគម្ពីរអនាគតពុទ្ធវង្សបញ្ជាក់ថាត្រូវរងចាំមួយអសង្ខ័យផែនដីទៀតបន្ទាប់ពីព្រះសម្មាសម្ពុទ្ធអរិយមេត្រីនឹងលោកប្រណិពានទៅផែនដីនឹងវាត្រូវបន្តរធានទៅឆេះខូចខាតទៅហើយត្រូវរងចាំមួយអសង្ខ័យផែនដីទៀតបើនៅតែផែនដីនឹងវាកើតហើយវាឆេះហើយវាកើតហើយវាឆេះក៏តិចខ្ទីនឹងអស់មួយអសង្ខ័យដងទៀតទើបដល់ផែនដីទីម្សែលនឹងបានមានមួយអសង្ខ័យនឹងទើបតែមានព្រះសម្មាសម្ពុទ្ធចាប់ផ្ដើមបាទត្រាស់ព្រះអង្គទៅទៀតយូរប៉ុណ្ណាមិនមួយអសង្ខ័យឆ្នាំទេណាមួយអសង្ខ័យផែនដីអូផែនដីនឹងតាំងនៅមានធរវេលាឆេះកំតិចមានធរវេលាហើយស្ងប់រងាប់មានធរវេលាក៏កើតវិញមានធរវេលា4ដងនេះស្មើគ្នាបានន័យថាបើតាំងនៅបានប្រមាណឆ្នាំចំណាយពេលឆេះខ្ទេចខ្ទីហ្នឹងប្រហែលឆ្នាំប្រហែលនឹងឆ្នាំវិញហើយចំណាយពេលស្ងប់រងាប់នឹងប្រហែលនឹងឆ្នាំវិញហើយបានផ្ដាច់ចាប់ផ្ដើមក៏កើតរហូតដល់សត្វលោកអាចរស់នៅវិញប្រហែលនឹងឆ្នាំវិញតិចអញ្ចឹង4ដងនឹងមានធរវេលាស្មើគ្នាហៅថាមួយមហាកັບហើយមកចន្លោះធរវេលានឹងហៅថាមកັບមិនដែលរាប់ឆ្នាំមិនចេញទេរាប់ឆ្នាំមិនចេញព្រោះកាលនីក្នុងឆ្នាំខ្លះថាមានដល់4000លានអសង្ខ័យ100000ឆ្នាំហើយមិនទាន់បានមកកាប់ផតក្នុងធរវេទាខ្លះវាមានយូរវែងទៅតាមដែរដូចផែនដីយើងសពថ្ងៃនេះយូរមិនដាច់បានយូរព្រោះផែនដីនេះមានលັບតិភាពត្រង់ព្រះសម្ពុទ្ធដល់15អង្គ
ដែលអញ្ចឹងយូរតែប្រផែនដីខ្លះមានលទ្ធភាពត្រត្រង់ព្រះសម្ពុទ្ធតែម្អងទេដល់តែអញ្ចឹងព្រះអង្គត្រាស់ដឹងទៅចាប់ផ្ដើមរុះរោយម្ដងទៀតឆេះកតិចទៅកើថ្មីប៉ុន្តែកាប់ខ្លះត្រ2អង្គកាប់ខ្លះត្រ3ត្រ4ត្រ5ប៉ុន្តែកាប់ដែលត្រលើសពី5មិនមានទេព្រោះផែនដីมันអាចមានអាយុវែងរហូតដល់ត្រពុទ្ធត្រាស់6អង្គបានទេគឺតែអស់ត្រឹម5ហ្នឹងណានឹងគឺតែផែនដីដែលតាអាយុវែងជាងគេជាងឯងណាផែនដីដែលអាយុខ្លីគឺផែនដីដែលអត់ព្រះពុទ្ធត្រាស់ដែរនឹងឆាប់កើតឆាប់វិនិច្ឆ័យដែរព្រោះសត្វលោកប្រព្រឹត្តធម៌តែអកុសលទៅมันមានធម្មធាតុល្អត្រង់ត្រង់ដូចមនុស្សក៏អត់បរិភោគអាហារចំណីតែមានជីវជាតិចេះបរិភោគតែគ្រឿងបំផ្លាញសុខភាពតែអញ្ចឹងទៅវាឆាប់ស្លាប់ចឹងដែរតែផែនដីហ្នឹងដូចគ្នាបាត់មានមនុស្សត្រាស់ដឹងក្នុងលោកហ្នឹងទេឆាប់ខូចឆាប់នេះប៉ុន្តែដល់តែមានពុទ្ធត្រាស់ដឹងដល់តែ3 4ឡើងហើយគេថាត្រូវត្រត្រង់នៅគុណធម៌នៃព្រះសម្ពុទ្ធហ្នឹងឲ្យមនុស្សលោកក្នុងសម័យហ្នឹងទៅបានយូរទៅអញ្ចឹងយើងនៅសល់ពេលមួយអង្គទៀតដែរដើម្បីប្រាថ្នាញោមស្រីស្រីក៏ដែរភិក្ខុនៃមានតាសម័យពុទ្ធកាលណាណាយពំពីយៈសោតរាភត្តាកច្ចាយនាធេរីអីសត្វភិក្ខុនៃកេសាកោតមីវិជាបតិកោតមីអីចតតែភិក្ខុនៃតាបដាចាធេរីអីចតតែភិក្ខុនៃតាមានតែអីតែភិក្ខុខុនៃក៏មានដែរអញ្ចឹងធ្វើបុណ្យប្រាថ្នាទៅកុំឲ្យវាលិចដែតលិចដែតអញ្ចឹងនឹងជឹងហត់ណាមិនដល់តែច្រើនជាតិទេមើលតែមួយជាតិនេះតែអស់លោកកើតពីក្មេងមកស្រួលបន្តិចទៅបាក់ទៅណាស្ថានភាពស្រុកទេសផងណាស្ថានភាពមនុស្សដីប្រពន្ធកូនផងថ្ងៃនេះសប្បាយទៅក៏សប្បាយទៅថ្ងៃនោះព្រាត់ប្រាសនិរិះចាក់គ្នាក៏កើតទុកទៅថ្ងៃនឹងគេសរសើរទៅក៏សប្បាយទៅស្អែកគេជេរតិចផ្ដាសាទៅក៏កើតទុកទៅថ្ងៃនឹងជួបរឿងគប់ចិត្តទៅក៏សប្បាយទៅថ្ងៃស្អែកជួបរឿងមិនគប់ចិត្តទៅក៏កើតទុកទៅអត់ហត់ទេហ៎ហត់ទេបើថ្មហត់ដែរហត់មែនណាណាហើយបើយើងថាធុញរត់បំផុតយ៉ានៅបើសិនតែគេដាក់ថាចេញពីនឹងទៅ5000គីឡូមានកន្លែងសុខបែបណាំនេះរត់ទៅអត់អស់ហ្នឹងសំលុយបានគ្រប់គ្នានឹងបែបវត្តទៅនោះអស់ហើយរត់ទៅកន្លែង5000គីឡូឬគេថាសុខនោះបាត់ទៅរត់បំផុតណាសុខនោះវាបានតែមកគ្រាទៅទៀតនោះទុកវាចេះតាមមកជួលទៅកន្លែងសុកនោះអត់សុករត់មក
ថាຕົកនឹងវិញនឹងក៏មានរឿងនឹងហត់ណាស្មាប្រមាណអ្នកណាមិនដឹងទេក៏ខ្ញុំកណ្ដាលថាអូពេញណាស់ហត់អាអញ្ចឹងកិច្ចទៅណាមានតែខំកសាងពុសលកសាងប្រយោជន៍ដើម្បីឲ្យបានតន់ព្រះសម្ពុទ្ធទៅបានឆាប់រួចចាក់ទុកអញ្ចឹងបានណាព្រះមាលីព្រះមាលីតេធេលោកទូលសួរនោះណាទូលសួរទៅណែព្រះបរមពុទ្ធិសັດពីសន្តិសិទ្ធិទេវពុទ្ធតែជាតួអង្គព្រះអរិយមិត្រីតែបសັດលោកចង់ស្ទន់ព្រះអង្គធ្វើម៉េចទៅព្រះអរិយមិត្រីថាស្ដាប់ទេសនាមហាជាតិទៅទៅទេសនាមហាជាតិទៅព្រោះព្រះពុទ្ធនឹងព្រះអង្គជាពុទ្ធង្គលទេប៉ុន្តែដល់តែយើងទៅរលឹកប្រវត្តិសាវតាព្រះអង្គហាក់បីដូចយើងជាញាតិជាផៅនឹងព្រះអង្គអញ្ចឹងណាហាក់បីដូចយើងនឹងធ្លាប់ជាញាតិជាផៅជាពងជាវងជាសន្តាននៃពុទ្ធង្គលមណ្ឌលសារពេជ្ជតាញាតិអញ្ចឹងទៅរលឹកនៅពុទ្ធប្រវត្តិរបស់ព្រះអង្គនៅព្រះអង្គកសាងមហាបារមីក្នុងជាតិមួយមួយអញ្ចឹងហើយបូជាដោយពលីការ1000 1000អញ្ចឹងបានខ្ញុំកណ្ដាលសួរកាលប្រមាណខែមុនថាយើងក៏បីធ្វើម្ដងទៅអីឥឡូវប្រងព្រៀងគ្នាធ្វើហើយធ្វើនៅលំពេកហ្នឹងណាដីវត្ថុធ្វើនៅវត្តសុទ្ធនោះគេនៅដីទូចពេកណាប្របាដាក់ឡានដាក់ម៉ូតូអីនោះណាអញ្ចឹងធ្វើនៅលំពេកហ្នឹងហើយថ្ងៃទី11 12 13 ខែ12ហើយយើងបូជាដោយពលីការមួយមុខ1000មួយមុខ1000ញ៉ែព្រះអង្គធ្វើអីច្រើនដែរមួយមុខ1000អោះគ្មានច្រើនទេផ្លែឈើបតប៉មប៉ម1000ផ្លែអញ្ចឹងទៅសេរីសេរី1000ផ្លែអញ្ចឹងទៅមសួលនឹងគ្រាន់តែលោកទេចប់នឹងចៃតែគ្នាវិញនឹងគ្រាន់បងទេពាន់នោះតែថាមិនបានធ្វើអញ្ចឹងថាមកពីដើមហេតុព្រះមាលីព្រះអង្គហោះពីចម្ពូទ្វីបយើងទៅទៅសួរថាធ្វើម៉េចធ្វើប៉ុនអីឆាប់បានតាន់បងព្រះពុទ្ធិសាស្ត្រលោកប្រាប់ថាធ្វើទេសនាមហាជាតិទៅហើយបូជាដោយគ្រឿងពលីកាមួយមុខ1000មួយមុខ1000ទៅឆាប់បានតន់យ៉ាបានព្រះមាលីលោកសួរទៅទៀតថាចុះបើអត់មានដល់មួយមុខ1000ថាបូជាតាមលទ្ធភាពទៅហើយចុះបើអត់មានលទ្ធភាពធ្វើទេសនាមហាជាតិអញ្ចឹងនាំគ្នាខំរក្សាសិលភាវនាទៅនេះលោកបថយមកអញ្ចឹងដែរប៉ុន្តែបើយើងក៏លេទៅផលិតភាពយើងសពថ្ងៃទៅរួចទេមិនធ្វើមកធ្វើបុណ្យទេសនាមហាជាតិឲ្យបូជាដល់ពលិកាមួយមុខ1000ហើយគ្រប់1000មុខណាមកថាយើងមិនទាន់អត់លទ្ធភាពអីទេតែហើយពេលខ្លះនឹងតែមិនបានឡានគេមួយគ្រឿងទេចំណាយតែប៉ុណ្្នឹងនោះតែណា
អត់ណាយើងមិនមែនធ្វើតែឯងអីណោះយើងធ្វើរួមគ្នាទៅតែបើមានលោកណាមានសទ្ធាធ្វើតែឯងហ្នឹងក៏វិញបានហើយមិនហ៊ានទេប៉ុន្តែទៅលោកណាមិនមានលទ្ធភាពក៏តាអតិហោតែយើងក៏អត់មានថាវិការដល់ទៅធ្វើផ្លែឈើអី1000យើងណែធ្វើតសក់បូជាតសក់1000ផ្លែទៅអស់ប្រមាណទេណា3 4 100000តែគាត់ណែដឹងជាព្រះអង្គថាឲ្យបូជាមួយមុខ1000ឲ្យគ្រប់1000មុខអញ្ចឹងស្អីក៏បានដែរតសក់1គីឡូទៅ3 4 5 20ផ្លែឯដែរណាណែថា10 20គីឡូទៅគ្រប់1000បាត់ដែរណែយើងធ្វើតាមបណ្ដាំនៃលោកផ្ដាំមកហើយយើងយកមកបូជាណែតើតែបើអត់ទេយើងទិញទឹកសុខ1000ដបមកបូជាគេដែរតើបានប៉ុនផងយើងដែរតែយើងថាទេវាចំណាយច្រើនមិនច្រើនទេខ្លះទៅគាត់មានផ្កាចប៉ាទៅគាត់បេះផ្កាចប៉ាគ្រប់តែ1000ផ្កាមកពួចបាត់យ៉ាងយើងបោកមកឲ្យតែបាន1000មុខមកយើងឈ្មោះថាធ្វើតាមលំអានដែលលោកប្រាប់យើងហ្នឹងអញ្ចឹងយើងទទួលយកអានិសង្ឃទៅដល់លោកប្រសង្ឃលោកទេសនាហើយគ្រឿងទាំងអស់ហ្នឹងយកទៅណាពីមិនដែលទុកចោលទេយកទៅចែកគ្នាទៅខ្លាចតែមិនក្រាន់គ្នាវិញផងនោះអញ្ចឹងមើលលោកទាំងឡាយចង់ធ្វើទេធ្វើម្ដងទៅហើយដឹងហើយព្រោះហ្នឹងមិនមែនអាត្មាចេះតែលើកមកថាទេណាមានកម្ពីដីកាមដែរក្នុងមាលីអសូតណាទុកបច្ចៈអញ្ចឹងហើយទេសនាមហាជាទៅបូជាដោយពលីកា1000នេះយ៉ាងយើងនាំគ្នាធ្វើប្រាថ្នាធ្វើអីប្រាថ្នាឲ្យតាន់ព្រះអរិយមេត្រីព្រោះមិនមែនត្រាស់ដឹងឥឡូវហ្នឹងទេសប្តាហ៍ថ្ងៃហ្នឹងទេមិនមែនទេនៅយូរទៀតណាព្រោះមនុស្សសប្តាហ៍ថ្ងៃ74ឆ្នាំអាយុខែត្រឹម74ឆ្នាំកន្លះសប្តាហ៍ថ្ងៃអញ្ចឹង100ឆ្នាំដកមួយឆ្នាំតម្រង់តែមនុស្សអាយុ10ឆ្នាំស្លាប់មកចំណាយពេល3000ឆ្នាំជាងទៀតអញ្ចឹងមនុស្ស3000ឆ្នាំជាងហ្នឹងដកពីឥឡូវហ្នឹង3000ឆ្នាំជាងទៀតបានមនុស្សនៅសល់អាយុ10ឆ្នាំស្លាប់អញ្ចឹងមនុស្សពេលដែលមនុស្សអាយុតិចដល់10ឆ្នាំស្លាប់ហើយមនុស្សត្រូវរងចាំការខៃឡើងបានន័យថាឡើងពី10ឆ្នាំស្លាប់ទៅ11ឆ្នាំស្លាប់ទៅ12ឆ្នាំស្លាប់រហូតរងចាំដល់មនុស្សឡើងដល់អាយុមើលអសង្ខ័យឆ្នាំវិញពេលណាមនុស្សឡើងដល់អាយុមើលអសង្ខ័យឆ្នាំហើយបានន័យថា
ឡើងពេកដល់កើលណាណាយើងចាប់ថ្ងៃតែអ្នកណាអាយុ100 200ហ្នឹងកតេកតើឥឡូវហ្នឹងចុះតម្រង់តែដល់អាយុមកសង្ខ័យណោះយូរប៉ុណ្ណាតែយូរមែនតើដល់តែផែនដីហ្នឹងដាក់សឹកដល់មនុស្សដល់តែមនុស្សវែងពេកកើតមកអាកើតជាកើតទៅតែអ្នកស្លាប់ប្រកបឃើញធ្លាប់ក្រោកសក់ណាស់អើធ្លាប់ក្រោកលៀបម្សៅណាស់ធ្លាប់លៀបក្រែមហ្នឹងធ្លាប់យកកាអីមកសៀតទៅជីអីដែរណាកើតតែនៅសក់ហ្នឹងស្រឡាញ់វិញដែរស្រឡាញ់ដែរណោះបាញ់អត់អត់អត់កាត់ទេណោះຕົកទៅមកតែឥឡូវទៅណាអស់ទៅអើវារត់ចោលជាងអស់យើងមើលមើលយើងស្រឡាញ់ជាមួយវាប៉ុណ្ណឹងវាអត់កាត់ទៅយូរមួយយើងសោះវាចោលអីហ្នឹងស្បែកអីហ្នឹងយើងស្រឡាញ់វាប៉ុណ្ណឹងតែរអត់នៅកាត់ទៅយូរយើងស្រឡាញ់ខ្ពេចនេះអញ្ចឹងជាគំរូឲ្យយើងឃើញទៅមែនរឿងឲ្យសើចនេះណាដឹងណារឿងដែលជាគំរូរួមឲ្យអ្នកដែលនៅមានកម្លាំងកំហែងហ្នឹងក៏បីត្រេះរិះពិចារណាគឺថារឿងទាំងអស់ហ្នឹងវាកັບកញ្ញូជាមួយវាណាប៉ុន្តែវាមិនកັບកញ្ញូជាមួយយើងទេអញ្ចឹងសូមឲ្យយើងធ្វើបន្ទសាសិលដើម្បីជារឿងដែលក៏បីដល់ខ្លួនឯងដើម្បីជាប្រយោជន៍ផងដើម្បីជាសេចក្តីសុខផងដើម្បីជាសេចក្តីចម្រើនផងក្នុងលោកនេះផងលោកកម្មួយក្នុងលោកខាងនេះផងផ្លេចខ្លួនសល់តែវាបាកកម្មតែឲ្យផលក្នុងនរោមិនទៅស្រួលអីពួកភ័យពួកខ្លាចមិនកំចាំចាស់ណាកំចាំចាស់ថារឿងរបស់នោះក្មេងនឹងក៏ដែរជំងឺឥឡូវរោគឥឡូវសង្ខារធរដែលយើងឃើញជាក់ស្ដែងមានទៅចាំអាយុ70បានទៅចាំបាច់ធ្វើប៉ាសពតឲ្យស្រាប់អីអត់ទេអ្នកណាអាយុ60ហើយ70បានខ្ញុំសុំសញ្ញាស្លាប់អត់មានចាំទេឬក៏តែមានអ្នកសញ្ញាទៅអនុញ្ញាតឲ្យស្លាប់អាយុប៉ុណ្ណេះប៉ុណ្ណោះមានទេណាអត់10ក៏ដែរ20ក៏ដែរ1ឆ្នាំនោះក៏ដែរតែមកចុះមកដល់នេះប្រាប់ប្រាក់ព្រៀមព្រៀមហ្នឹងសល់អីសល់តែនាំគ្នាទៅយករួតសពរួតដូចរួតកាត់អស់យ៉ាងតែស្លាប់ហ្នឹងក៏មិនដល់តែឈឺអីអ្នកអត់ឈឺវាស្លាប់ខ្លួនវាអត់ឃាតទៅកម្មខ្លាំងដោយអត់ទៅឃាតខ្លះទីគ្រោះថ្នាក់ឧបតវៈហេតុខ្លះសតអ្នកដែលបាត់បង់នៅអាយុព្រោះអីព្រោះសេចក្តីស្លាប់ហ្នឹងឯងវាចូលមកទៀតតែឆ្វាក់អាយុសង្ខារយើងឲ្យតើប្រោ
នៅការមិនទៀងភាពជាអនត្តាយ៉ាងបានសូមឲ្យយើងនាំគ្នាប្រព្រឹត្តជាអំពើល្អឲ្យច្រើនតែអំពើថាអ្នកដែលធ្វើអំពើល្អទៅគឺប្រឆាំងនឹងអាយុជីវិតសពថ្ងៃអីមិនមែនចឹងទេអាយុជីវិតសពថ្ងៃប្រព្រឹត្តនៅការរកទទួលទានអីហ្នឹងគឺតែប្រព្រឹត្តសពថ្ងៃហ្នឹងទៅប៉ុន្តែដកឃ្លាក្នុងឱកាសណាមួយដើម្បីបំពេញនៅប្រយោជន៍គឺបុណ្យដែលជាសក្តីល្អតែជាទង្វើដែលយើងគួរធ្វើអញ្ចឹងແລະការមកយោងតែសក្តីស្លាប់មកជាមួយនឹងចាំខំចាំឡើង60 70ឆ្នាំហើយនៅតែងាប់ឆ្ងល់ដែរណែមានតែឃើញឆ្ងល់រងឯងចាំខ្លួនឯងខំចាំបច្ចុប្បន្នផងពេលវាឃ្លានរត់ទៅហូបបាយពេលវាស្រែករត់ទៅហូបទឹករត់រកបាយរត់រកទឹករត់រកនំចំណីអាណាមឆ្ងាញ់ងាញ់រត់រកគ្រប់សពបែបយ៉ាងចុងក្រោយងាប់ទៅបានចាំមករូបបើយើងចាំទលៀងហើយចាំខ្លួនឯងរស់ទេអត់ណាតាមកចាំខ្លួនឯងអត់រស់ដែរចិត្តឯងកុំស្អីចាំខ្លួនគាត់អត់រស់ដែរប្រកាសរាប់ពាន់សែនលានគាត់ចាប់ខ្លួនគាត់មានរស់ប៉ុណ្ណឹងចឹងហើយបានដល់នោមគ្នាចាប់អីមកចាប់អត់ចាប់ពុតឲ្យច្រើនបើដឹងតែចាប់ខ្លួនកុំខំកុំខំបំពេញនៅអាកម្លាំងកាយកម្លាំងចិត្តតោតទៅលើខ្លួនឯងទេកុំណាញ់ទេកុំស្វិតកុំណាញ់ស្មោកអីទេគឺថាចេះមានហិរិរអត្តបៈចេះមានចក្កៈការបរិច្ចាគឲ្យទៀនសិលរក្សាសិលអីបោះវោអត់ណាស់គ្នាឲ្យទៀនទេបានមកជាតែខំយកទៅទិញគ្រឿងនេះគ្រឿងនោះហូបចុកមួយថ្ងៃមួយថ្ងៃទៅវល់ទៅហូប3 4ដងហើយទៅពាក់បំពន់តែរូបរាងកាយនឹងទៅចំក្រោយងាប់ទៅបាត់មានមកស្ដាយហើយម្ចាស់អញឆ្លងចាប់អញចឹងហ៎មួយថ្ងៃឲ្យហូប5 6ពេលមកហូបទៅរើសតែល្អ
កររត់តែល្អទឹករត់តែល្អ13 4 5អំពើនេះចឹងទៅកាហ្វេចាស់អាចឲ្យផឹកល្អណាស់មកកាហ្វេមកកែ500គាត់មកឲ្យផឹកទេគាត់ឲ្យផឹកអាមកកែ15 20,000ទេណោះថ្ងៃថ្ងៃណោះក៏អាវនឹងដែលអាវមកកាហ្វេ3 4 100,000នេះគាត់មកឲ្យស្លៀកទេគាត់ឲ្យស្លៀកអាមកកាហ្វេ3 4 500ណោះក៏បានគាត់ឲ្យពាក់ទេប្រាក់ស្ពាន់ហ្នឹងបើដាក់ពេជ្រដាក់មាសឲ្យពាក់ជាដោះថ្មិញហ្នឹងក៏ដោះរត់តាទុនល្អឆ្នាំល្អទៅបាក់ចោលជាកតិចអស់មានតបតែទេដើមហើយបាក់បាក់ចោលបើហើយហើយខំថែវាសិនទេសក់នោះចិត្តថ្ងៃហ្នឹងប្រហែលដងទេខំទៀតឆ្នាំផងអីផងនៅទៅវាសអចោលយើងទៅបាត់ទៅអីមើលយើងពពកពពតខ្លួនយើងទៅប៉ុណ្ណាមួយថ្ងៃទាំងមូលទឹកប្រមាណដងនេះខ្វាច់ទៅជាប់ខែលខ្វាច់ទៅជាប់ក្លិនមិនល្អងូតមិនសប់ទេងូតហើយដុសខាត់ហើយទៅលាបបន្ថែមឲ្យក្អូបល្អអីយ៉ាងទៅទៀតទៅថែនោះណាយើងមិនមិនថែខ្លួនទេណាស្រឡាញ់ខ្លួនឯងនឹងវាស្រឡាញ់ណាស់បាច់ពេកទៅណាឯងចាប់ក្នុងវាបំណាក់បំពន់នោះណាពេកប៉ុន្តែសួរទៅថ្ងៃក្រោយទៅមិនដឹងរស់ជាមួយយើងអីស្ដាប់តែបំបត្តិហើយចោលយើងទៅហើយយើងនៅសល់តែអីនៅសល់តែភវង្គៈដែលជាវិញ្ញាណវិបាកបដិសន្ធិដែលចាប់បំណើក្នុងទីថ្មីទៅប៉ុណ្ណាមែនថ្ងៃនឹងស្ដាប់ទៅយកអារូបថ្ងៃនឹងទៅជាមួយទេបាបដិសាទីទៅបាត់ចូលកោចូលពោះជ្រូកក៏មានដែរចូលកោចូលពោះគោក៏មានដែរចូលពោះឆ្កែឆ្មាមាន់ទានឹងក៏មានដែរអញ្ចឹងយើងក៏ស្រឡាញ់ណាស្រឡាញ់រូបណាហើយយើងស្រឡាញ់ហើយយើងបំពាក់បំពន់ទៅតែពេកចម្រើតាមទៅវាចង់ពេកប៉ុន្តែផ្លិចតម្រូវសម្រាប់ខ្លួនឯងជាទីពឹកក្នុងលោកខាងនេះផ្លិចធ្វើបុណ្យហ្នឹងណាផ្លិចរក្សាសិលហ្នឹងណាមើលមានតែពីណាស្លាប់ហើយអូសទៅរូបរាងកាយខ្លួនឯងទៅជាមួយនេះមែនដូចរឿងគេលេងទេណាចាប់តែស្លាប់តែលេងសឹងនោះមែនទេកាលថ្មីទៀតអញ្ចឹងអត់ទេគឺថាមុខយើងហ្នឹងគឺនៅតែយើងហ្នឹងទេដោវិញ្ញាណហ្នឹងដកចេញទៅបាត់ខ្លួនពុកគេយកទៅដុតវិញ្ញាណទៅតោងរូបថ្មីចោះទេបដិសន្ធិសាថ្មីហ่ะតែកម្មផលវិបាករបស់កម្មហ្នឹងទៅឲ្យផលសម្រាប់តួអាត្មានោះមួយគឺវិញ្ញាណអាស្រ័យអវិជ្ជានាំទៅកើតនៅទីដតៃទៀតហ្នឹងប៉ុន្តែបើយើងបានសន្សំនៅកុសលច្រើនទៅគឺថាទានណាបុណ្យណាល
វិទ្យាសិស្សយើងឲ្យទៅកើតក្នុងទីថាល្អប្រសើរទៅទៅហើយបើយើងមិនមានទេវាយើងទាញតាក់ធ្លាក់ទៅតាមជាក់ស្ដែងចឹងតែអាវិញ្ញាណទៅបជាបាននេះអាស្រ័យលើបុណ្យកុសលដែលសិក្សាមកដូចយើងយល់សពចឹងណាយើងតែទៅបជាយល់សពឲ្យយើងយល់សាងទៅមិនខុសទេព្រោះកថាអត់មានចំពោះបុគ្គលទេអញ្ចឹងចង់លោកណាយ៉ាងម៉េចយ៉ាងម៉េចរឿងខុសលោកទេយើងកុំទៅឈឺក្បាលវិលមុខរឿងហ្នឹងនោះយើងប្ររពអានៃសង្ឃកថានេះចំពោះសង្ឃនេះហើយបុណ្យយើងយកផាស់យើងមកដូចកអញ្ចឹងណាកុំម្ល៉េះតែខ្វល់អំពុលអានេះដើមល្អអានេះបាក់អានេះចុងណែលៀងឲ្យច្បល់ច្បល់យកមកដាំឲ្យហូបភាសាសិនទៅណាអានិសង្ឃនៃការហូបនោះវាឆ្អែតនឹងឯងទៀនដែលធ្វើចំពោះសង្ឃវាបរិសុទ្ធស្អាតស្អាតល្អណាស់ប៉ុន្តែបុគ្គលទេអ្នកដែលធ្វើឲ្យខុសក្នុងរឿងបុគ្គលទេអញ្ចឹងហើយបានតែយើងកុំសូវនាំគ្នាណែជាប់ជំពាក់ជាមួយបុគ្គលអីខ្លាំងពេកជាមួយអ្នកណាក៏ដោយព្រះស្លាក៏ព្រះស្លាដែរចុះប៉ុន្តែឲ្យមានសង្ឃរតនៈជាទីពឹងទៅពួកយើងពឹងចំពោះសង្ឃយើងអត់ចេះខកចិត្តទេពួកសង្ឃអត់ចេះខូចខាតទៅណាទេប៉ុន្តែបើយើងពឹងចំពោះបុគ្គលទៅថ្ងៃក្រោយអង្គពីបុគ្គលនឹងទៅយើងវាដាយក្រោយទៅអីទៅចឹងទៅណាហើយយើងវាខាតយើងស្មើនឹងយើងយកជីវិតទៅផ្ញើនឹងគេអញ្ចឹងជីវិតយើងនឹងក៏មិនគួរផ្ញើគេទេផ្ញើទៅនឹងពុទ្ធរតនៈធម្មរតនៈសង្ឃរតនៈទៅអ្នកណាធ្វើអីរឿងបកគេទៅនឹងប្រົບចំពោះអានិសង្ឃកថាហើយកថាស្រុកខ្មែរនេះគឺធ្វើឲ្យអធិកអធមក៏ក្រឹកក្រែងនេះគឺថាគេធ្វើឲ្យមនុស្សរឹងរឹតជ្រះថ្លាទៅទៀតព្រោះថាបើធ្វើទៅស្ងាត់ស្ងាត់ពេលខ្លះមនុស្សដែលគាត់យល់ធម៌ប្រកបពជាទៅគាត់មានអីប៉ុន្តែដែលគ្នានៅមានបញ្ញាទន់ខ្សោយមិនទាន់ដឹងរកជ្រៅប្រភ្លេចសតិដល់តែគេឃើញគេគឺគេងទៅសប្បាយគេចិត្តឆ្លាងគេទៅក៏បានអានិសង្ឃទៀតហ្នឹងវត្តចន្ទបច្ចុប្បន្នារាមប្រាថារាមដែលមានរស្មីរុងរឿងនិវងប្រចាំនេះជាអារាមដែលកើតឡើងដោយរាជប្រជាគ្រប់ទិសទាំង8ក្នុងរាជាណាចក្រមកប្រជុំគ្នាដោយអត់មានការអញ្ជើញមកប្រជុំគ្នាដោយអត់មានការសុំ
មកបញ្ជើញគ្នាដែលអត់មានការឃោសនានឹងរែងទៀតប៉ុន្តែកើតឡើងព្រោះនិស័យក្នុងព្រះពុទ្ធសាសនានិស័យព្រោះជាតិមាតុភូមិទឹកដីវត្តអារាមហើយបានកសាងឡើងនៅមហាសំណង់ទាំងជាង30មុខឲ្យកើតឡើងក្នុងពេលដំណាលគ្នាមួយមុខមួយមុខគ្រាន់តែលបងក៏រាប់សិបម៉ឺនដុល្លារហើយបើកិត្តិធិកឋិនវិញ40ឆ្នាំត្រូវធ្វើកឋិន40ឆ្នាំទើបធ្វើលបងបានប្រជុំនឹងហើយវិហារនេះបើធ្វើកឋិនវិញមួយឆ្នាំកឋិនអាចសល់40លានរៀលអញ្ចឹង4000លានវាធ្វើអស់ប្រហែលឆ្នាំហ្នឹងហើយ8000លានត្រូវធ្វើកឋិនប្រហែលឆ្នាំទៅទៅហើយពលាននឹងមួយសល់គ្រប់ស្គាល់ឈ្មោះខ្លះស្គាល់ឈ្មោះខ្លះឯដំដំសេនីឯងនេះហើយរ៉ានសុំចាញ់ទៀតអ្នកជាចំណោតឡងជាមួយនឹងអំជាអេដាមលោកដែលអបញាអបញាទាំងអស់កម្មវិធីនេះអត់ព្រៀងຕົកទេមានហៅខ្ជិលហៅបលឺអីទេមិនងាយផ្សងបន្តទៅនៅឃើញថាអស់លោកដែលមានអបនិស័យវត្តនេះក៏បានជួយមកចូលរួមអត់មានព្រៀងຕົកណាត់ຕົកអត់មានរឿងគេខុសស្ដាអីទេយើងកសាងព្រះវិហារនិសាព្រះវិហារនេះកំសត់កំររណាស់ជាមួយនឹងវត្តនេះតាំងតពីយើងចាប់ផ្ដើមកសាងវត្តមកសម្មតផលដល់វត្តនេះបដិញ្ញាថាកសាងមុនគេនោះគឺវិហារហ្នឹងឯងដល់តពីកសាងមកឡានឹងម៉ោង10យប់11យប់12យប់ម៉ោង1ម៉ោង2នៅជញ្ជូនខ្សាច់ក្នុងស្ទឹងកន្លែងទៅអាអូយើងហ្នឹងឯងជូនមកដាក់ក្នុងវិហារហ្នឹងហើយប្រើបទីខ្លះប្រើចានដៃខ្លះចាននឹងខ្លះទៅទាំងលោកទាំងប្រសាហ្នឹងតែអីបើសັດចេះឆ្ងល់ថាសំណងផ្សេងផ្សេងទៅមុខក៏ហើយមិនក៏វិហារមិនទាន់បានធ្វើស្ទឹងរឹសពលាត្រូវចាប់ដានធ្វើថ្ងៃនឹងឯងចំសតិជោតក្នុងខែ9សតិជោតដោយគេថាមែនហ្នឹងព្រឹកមិញហ្នឹងដាក់មកជោកតែយើងធ្វើកម្មវិធីហ្នឹងឲ្យស្រោស្រាប់ដីហ្នឹងហើយដើមកំណើតនៃព្រះវិហារនេះដំបងឡើយមានដើមទុន200,000រៀលដែល200,000ដុល្លារទេណា200,000រៀលហ្នឹងហើយប្រជុំអាចារ្យគណៈកម្មការហើយគិតក្នុងចិត្តថាយើងនឹងកសាងវិហារមួយឲ្យល្អក្នុងប្រទេសយើងហើយដាក់ឈ្មោះថាព្រះវិហាររតនមហាមង្គលអ្នកណាបានចូលក្នុងទីហ្នឹងហើយមានសេរីសួស្តីមានមង្គលដូចឈ្មោះវិហារហ្នឹងរមើលប្លង់អីរួចអស់សັບគ្រប់អញ្ចឹងទៅសម័យដែលមានទីលាអាណាសម័យដែលមានទី200,000រៀលហ៎ទី300,000រៀលហ៎
គិតគូករណីទៅវិហារនឹងអស់ជាង2លានបានន័យថាមានលុយ20ម៉ឺនប៉ុន្តែនាំគ្នាថ្លើមធំហ៊ានធ្វើវិហារ8000លានជាងមានលុយ200000តែបាននាំគ្នាថ្លើមធំហ៊ានធ្វើវិហារដល់តម្លៃ8000លានរៀលជាង8000លានទៀតហើយមិនសង្ឃឹមអីទេមិនសង្ឃឹមថានឹងទៅរែងគេឃោសនាអីធ្វើទេប៉ុន្តែមិនឃើញថាមានអ្នកដែលលោកមានឧបនិស្ស័យនាំគ្នាមកជួយកសាងសឹងតែ1ដុល្លារម្នាក់នឹងក៏ហើយបាត់ទៅហើយមិនចាំបាច់ទៅដល់តែមានប្រាក់ដុំប្រាក់ខ្សែអីទេក៏ផ្ដាច់ញាតែធ្វើទៅពេលដែលបានធ្វើរួចហើយការចម្រុងចម្រើននៃវឌ្ឍនភាពរបស់វត្តអារាមចេះតែមានអាស្រ័យកាលដែលយើងផ្ដាច់ញាលុះនៅក្នុងភាពត្រឹមត្រូវណាមួយចឹងតែមិនមែនថាចាប់ផ្ដើមធ្វើនឹងស្រួលមកតែម្ដងទេអត់ស្រួលទេលំបាកដែរប៉ុន្តែក្រោយពេលដែលយើងផ្ដាច់ញាតស៊ូជាមួយការលំបាកនឹងហើយអ្វីដែលជាផ្លែផ្កាបានមកវិញនោះគឺអត់មានហត់ក្នុងការសវាបដិញ្ញទេគឺថាផលដែលជាផ្លែផ្កានឹងវាហុចឲ្យយើងដូចបច្ចុប្បន្នចឹងទាំងអស់នេះមិនមែនជាគុណបំណាច់របស់អ្នកណាទេជាគុណបំណាច់របស់អស់លោកដែលមានមហាសទ្ធាដូចលោកជាលោកអ្នកអញ្ញាភិបិបបាននៅនឹងស្រេចការដែលបានកសាងមហាកំផែងមួយណាមិនមែនតែលបងវត្តហើយប៉ុន្តែរាប់ទឹកដូចកំផែងមួយចឹងកាលទុកជាប្រវត្តិសាស្ត្រកាន់ក្រោមនោះជើងឡានតែបុកដែរតិចឡានណាមិនតិចលបងទេបងល្អណាស់ក្រោយមកទៀតស្អែកនេះលោកទៀងអ្នកអង្គាលីហិជារតនានឹងទៅចុះបឋមសាលាមួយទៀតហើយម្សិលមួយថ្ងៃមួយថ្ងៃ23អានឹងយើងចុះបឋមសាលាកសាងសាលាមកខ្នងទៀត67ម៉ែត្រគុណនឹង16គុណនឹង67ហើយខែ12នេះយើងចុះហើយថ្ងៃនេះយើងចុះពីកន្លែងនេះមកកន្លែងកម្មវិធីរួមទាំងអស់គ្នានឹងគឺតែយើងបានធ្វើព្រះវិហាររតនមហាមគលអតនាមកថ្ងៃនេះនៅនឹងជាញាតិជាម្ចាស់ហើយគ្មានអ្នកណាមួយអីទេយើងនាំគ្នាធ្វើទាំងអស់គ្នាថ្វាយជាតិសាសន៍នេះប៉ុន្តែអ្នកដែលឈរពីក្រោយខ្នងធំនោះបានលាក់ទឹកសិននឹងចាំលាក់ទឹកសិនដល់ហើយចឹងណែកសាងព្រះវិហារនេះហើយថ្ងៃរសៀលយើងធ្វើមកកន្លែងទៀតនឹងមុខនេះរសៀលនឹងកសាងព្រះបរមរូបព្រះករុណាអតីតព្រះមហាវីរក្សត្រខ្មែរហើយថ្ងៃខែ12នោះហើយនឹងយើងកសាងមកខ្នងទៀត4ជាន់សម្រាប់ជាសារមន្ទីរផងជាបណ្ណាល័យផងជាអន្តេវាសិកស្ថានផងគឺសារមន្ទីរនឹងហេតុអីបានត្រូវសាង
គឺយើងទាំងអស់គ្នានេះមកត្រូវបញ្ចូលក្នុងប្រវត្តិសាស្ត្រនៅវត្តក៏ដូចជាខេត្តហើយដាក់បញ្ចូលក្នុងសារមន្ទីរហ្នឹងអស់លោកដែលអ្នកមានស្នាដៃផ្ដើមមិនថាលបងមិនថាវិហារមិនថាកុដិសាលាបច្ចេកដីគ្រប់ចំណងទាំងអស់សុទ្ធតែមានចារិតឈ្មោះអស់លោកអ្នកទុកក្នុងប្រវត្តិសាស្ត្របិទក្នុងទំព័រសាវតាព្រោះថាយើងខានមានបែបហ្នឹងយូរមកហើយបែបហ្នឹងដូចម្ដេចទៅបែបដែលខ្មែរសាមគ្គីគ្នាធ្វើវត្តមួយតម្លៃរាប់សិបលានដុល្លារត្រឹមតែរយៈពេលមួយប្រភេទនេះកុំធ្វើខ្លួនឲ្យជាមនុស្សបន្សល់នៅភាពក្តៅក្រហាយឬវិបដិសារីចំពោះអ្នកដតីដោយសារពាក្យសម្ដីរបស់យើងនឹងពាក្យសម្ដីនេះប្រែសោទៅជាខ្មៅប្រែខ្ពង់ខ្ពស់ឲ្យទៅជាថោកទាបបានអាស្រ័យទៅពាក្យសម្ដីពាក្យសម្ដីជារឿងដែលមនុស្សពីលនឹកឃើញនឹងនិយាយស្ដីហើយបូលបង្កាច់ទៅកើតជាបញ្ហាប៉ុន្តែបញ្ហានេះទៀតសោតមិនទាន់ក្តៅក្រហាយដូចជាមនុស្សដែលខ្វះនៅសតិបញ្ញាហើយជឿនៅពាក្យសម្ដីទាំងអស់នោះដោយខ្វះការពិចារណាទេនឹងទើបជារឿងដែលបង្កវិនាសកម្មគុណាគុណម្ចាស់ញាតិញោមគ្រប់រូបគ្រប់ព្រះអង្គគិតថាការដែលគេនិយាយដើម្បីបំផ្លាញយើងវាជារឿងមួយផ្នែកក៏ពិតមែនហើយប៉ុន្តែដែលយើងចូលរួមចំណែកបំពេញកតិចមហុនមលីមជីអីមិនក៏វាសំពូជល្អពូជមនុស្សផងតំកំតំតើងរាប់រោគមានដល់ណាកើតមកទៅខ្ពង់ខ្ពស់ស្រាច់ល្បីល្បាញស្រាច់បានតំណែងឥឡូវដូចជាព្រះអង្គព្រះម្ចាស់ថ្លៃព្រះបិតាសង្ឃនឹងមិនបុះភ្លៀងពីណាគេទៅលើកព្រះអង្គឡើងជាព្រះបិតាសង្ឃឯណាអត់ទេគឺព្រះអង្គតស៊ូក្នុងបុណ្យសិក្សារៀនសូត្រធម៌អាសខាវិន័យបន្តវិស័យក្នុងសាសនារហូតដល់ផលដល់បច្ច័យដល់ហេតុដល់ពុសិស័កអញ្ចឹងតែអានឹងព្រះអង្គសំពូជមាសសំពូជប្រាក់ហើយបានតែមានអញ្ចឹងហើយតែយើងជាសាមណៈក្រោយក្រោយគឺថាសំអញ្ចឹងដែរទៅទៀនកុំសំពូជទុំទៀវនោះមិនល្អទេជាកណាតាណាបើបានតែបងមិនមានទេគឺល្អកណាអនុមោទនាសាធុដែលបើមានហើយគាត់ថាដកខ្លួនទៅរឿងនឹងរឿងនេះលោកទាំងឡាយក៏បីសង្កល់ខ្លាំងរឿងទាំងឡាយជាទេសរបស់វត្តដាស់ទេសក្រុមការកើតបង្កតែមានការកើតរឿងខុសនឹងត្រូវលើលោកនេះក៏គ្មានដែរតែសូមយើងរំលឹកក៏តទៅបញ្ញាសូមយកអារម្មណ៍ចង់នឹងជាធំកាលដែលបានសម្រេចនៅក្នុងដំណងក៏បានឈ្លោះឆ្លងនៅសេចក្តីសោះកាលដែលយើងលាបតីហើយមិនសមនៅក្នុងដំណងក៏ឈ្លោះឆ្លងមិនបាននៅសេចក្តីសោះលោកទាំងឡាយក៏បីសម្គាល់ឬទាំងឡាយដោយបញ្ញាកុំជឿតាមគេថាកុំគ្រាន់តែឃើញហើយវាងការឃើញនឹងឲ្យលុបក្នុងដំណងអរវិទ្យាតោតោគ្នានោះខ្ញុំកណាខ្ញុំស្លាប់ប្រកាន់ហើយតើផ្លិតរបស់ខ្ញុំកណាខ្ញុំម្ចាស់មិនប្រកែអ្វីទេបើសិនជាបោះផុតទៅពីដៃខ្ញុំកណាចោលទៅត្រង់ទៅជាផ្លិត
ស្លឹកស្នោតមួយសាមញ្ញគ្មានវិជ្ជាមុនអីអាចសោះអាចខែអាចជប់មនុស្សប្រុសមនុស្សអីរួមអីទេជាច្រាប់ក្តីវត្ថុដែលនៅជាប់ខ្លួនក្តីមិនមែនជារបស់ពួកកែណាទេត្រង់ទៅជាគ្រឿងរាក់ទាក់ស្វាគមន៍អស់លោកតែប៉ុណ្្នឹងឯងអ្វីដែលពួកកែគឺមេត្តាភាវនាដែលបានផ្សាយទៅវិញឯនោះទេព្រោះមេត្តាភាវនានេះប្រវែងញ៉ាំងមនុស្សឲ្យបាននៅសេចក្តីសុខស្ងប់រមែងញ៉ាំងអមនុស្សឲ្យបាននៅសេចក្តីសុខស្ងប់អំណាចនៃមេត្តាជាមហាស្នេហ៍ជាទីស្រឡាញ់ពេញចិត្តរបស់មនុស្សទេវតាមេប្រុសនិងហើយបុគ្គលណាមានមេត្តាភាវនាបុគ្គលនោះរមែងបានជាទីស្រឡាញ់ពេញចិត្តរបស់មនុស្សនិងទេវតាលោកទាំងឡាយបើលោកទាំងឡាយប្រាថ្នានៅសេចក្តីសុខជានិរន្តរ៍លោកទាំងឡាយក៏បីចម្រើនមេត្តាភាវនាឲ្យរឿយរឿយទៅមេត្តាភាវនានោះរមែងជាអង្គក្រោះជាសំណាញ់មាសគាត់ទីបាំងឃុំរាងកាយរបស់លោកទាំងឡាយមិនឲ្យមាននៅអន្តរាយណាមួយដែលកើតឡើងព្រោះមនុស្សៀបមានព្រោះអមនុស្សៀបមានទេចឹងបើលោកទាំងឡាយប្រាថ្នានៅសេចក្តីសុខសូមលោកទាំងឡាយមានមេត្តាភាវនាឲ្យរឿយរឿយទៅទី1ទី2សូមឲ្យលោកទាំងឡាយរស់នៅប្រកបដោយអត្តនាម័យគឺការទទួលទានដំណេកស្អាតការបរិភោគស្អាតការផឹកទឹកស្អាតការស្នាក់នៅរស់នៅស្អាតប្រកបដោយអនាម័យនេះជាសុខទី2លោកទាំងឡាយគួរកុំមានសត្រូវកាលណាបុគ្គលដែលរស់នៅលើផែនដីនេះសម្បូរដោយសត្រូវគឺជាបុគ្គលមិនមាននៅសេចក្តីសុខទេរមែងដេកភ័យព្រួយបារម្ភខ្លាចមានអន្តរាយណាដែលកើតឡើងអំពីសត្រូវវាមានលោកទាំងឡាយក៏បីចាំទុកថាត្រឹមតែសត្រូវម្នាក់ក្នុងជីវិតមួយនេះក៏ច្រើនពេកទៅហើយកុំព្យាយាមសន្សំសត្រូវឲ្យច្រើនជាងនឹងអីនៅទីណាចូលសន្សំមិត្តនៅទីនេះឲ្យច្រើនទៅកុំព្យាយាមសន្សំសត្រូវបើកាលណាយើងសន្សំសត្រូវជីវិតរបស់យើងក៏រស់នៅបានសេចក្តីសុខដែរលោកទាំងឡាយគប្បីធ្វើអព្យាស្រ័យគឺសក្តីសង្គ្រោះដល់គ្នានិងគ្នាទៅវិញទៅមកឲ្យច្រើនកាលណាលោកទាំងឡាយមានសក្តីសង្គ្រោះគ្នាដោយការយកចិត្តទុកដាក់ការជួយទំនុកបម្រុងគ្នាតាមកម្រិតការជួយយកអាសាគ្នាតាមកម្រិតដែលខ្លួនអាចយកទៅបានត្រឹមប៉ុណ្ណោះលោកទាំងឡាយឈ្មោះថាជាបុគ្គលបានបង់នៅសក្តីសុខទាំងហើយអាស្រ័យធម៌ផងនេះលោកទាំងឡាយរមែងនឹងរស់នៅជាសុខក្នុងសហគមន៍មួយក្នុងប្រទេសមួយហើយលោកទាំងឡាយគប្បីចង់ទុកដោយឧបាយថាលោកទាំងឡាយកើតឡើងអំពីផែនដីណា
លោកទាំងឡាយបើមិនបានតបស្នងសងគុណនៅផែនដីនោះទេសូមលោកទាំងឡាយកុំប្រទូសកុំក្បត់នឹងផែនដីនោះឡើយលោកទាំងឡាយជ្រកក្រោមដំបូលសាសនាណាលោកទាំងឡាយកុំប្រទូសក្នុងសាសនានោះឡើយលោកទាំងឡាយកើតក្រោមដំបូលមនុស្សរបស់ឆ្នាំដឹកនាំឬព្រះមហាក្សត្រផងណាលោកទាំងឡាយកុំប្រទូសកុំប្រមាថអ្នកលាយចំពោះព្រះមហាក្សត្រផងនោះអីព្រោះបុរាណដែលចម្រុងចម្រើនរុងរឿងព្រោះតែបុរាណគោរពចំពោះជាតិចំពោះសាសនាចំពោះព្រះមហាក្សត្រគោរពកោតក្រែងអោនរំទោនរាប់រកជួយយកអាសាគ្នាប្រជាពលរដ្ឋយើងបើញញឹមជួយញញឹមចេញពីចិត្តបើគេរវៈគឺគេរវៈចេញពីបេះដូងបើអោនរំទោនគឺអោនរំទោនចេញពីសន្តានព្រោះតែខ្មែរយើងមានពុយអង្គរស្លូតបូតសុភាពរៀបសារថ្មីក្បិតថាទុំភ្លុំតែក៏មិនចុះញោមក៏មិនរៀថយចំពោះឧបសគ្គដែលនៅខាងមុខដែរខ្មែរថ្មីក្បិតថាស្មោះត្រង់តែក៏មិនងងើរហូតមិនស្គាល់អ្វីខុសអ្វីត្រូវអ្វីសោអ្វីខ្មៅនោះដែរព្រមតែជាអកុសលយើងជាខ្មែរជាន់ក្រោយមិនសូវយល់លំអានបុរាណជាន់ដើមមកបប្រតិបត្តិទើបធ្វើឲ្យយើងប្រែពណ៌ផ្លេចអត្តសញ្ញាណខ្លួនឯងផ្លេចថាខ្លួនឯងជាជនជាតិអ្វីរស់នៅក្នុងប្រទេសអ្វីយើងកំពុងតែផ្លេចកំពុងតែងងើហើយយុវជនយុវនារីសូមមានសតិភ្ញាក់រលឹកឡើងកុំវង្វេងកុំធ្វើឲ្យខ្លួនឯងប្រែពណ៌ដោយមិនដឹងខ្លួនប្រទេសខ្មែរយើងមានវប្បធម៌ជារបស់ខ្លួនមានសិលធម៌ជារបស់ខ្លួនមាននៅអសរសាស្ត្រជារបស់ខ្លួនយើងកុំប្តេជ្ញាកុំផ្អែកទៅលើអសរសាស្ត្រមតិក្រៅពេកអ្វីតាមពិតទៅភាសាបរទេសបើយើងចេះក៏ប្រន់បានតែបើយើងមិនចេះក៏មិនអង្គខោបទៀបអ្វីដែរលៃយ៉ាងម៉េចកុំឲ្យតែយើងជាខ្មែរហើយមិនចេះអសរឬខ្ជិញជាអ្នករបស់ខ្លួននោះឥឡូវនេះការកើនឡើងនៃការសរសេរនៅអសរបរទេសចំនួនឲ្យអសរខ្មែរមានភាពកើនឡើងគួរឲ្យកត់សម្គាល់លោកទាំងឡាយត្រង់នោះហើយជាការដែលខ្លួនឯងកំពុងប្រែពណ៌ដោយមិនដឹងខ្លួនព្រោះថាបុរាណស្រកឈាមច្រើនណាស់ពលីច្រើនណាស់ដើម្បីដោះដូរមកវិញឲ្យបាននៅអសរសាស្ត្ររបស់ខ្លួនគង់វង្សក្នុងទស្សវត្សមុននឹងសម័យសង្គមរាស្ត្រនិយមបានមកដល់សម្ដេចព្រះសង្ឃរាជសម្ដេចព្រះសង្ឃនាយកព្រះសង្ឃអាចារ្យបញ្ញវន្តតស៊ូលះបង់ឈាមស្រស់សັດស្រស់ញើសឈាមកម្លាំងកាយកម្លាំងចិត្ត
ឆ្លាស់រហូតដល់តាក់លីជីវិតក្នុងគុកដែលបរទេសដាក់ព្រោះដើម្បីធ្នូមកវិញឲ្យបាននៅកាលឈររឹងមាំនៅអសរសាស្ត្រដែលជារបស់ខ្លួនព្រោះប្រទេសមួយបើកាលណាបាត់អសរសាស្ត្រឬក៏ពេលនៃទំនៀមទម្លាប់របស់ខ្លួនហើយប្រទេសនោះមិនឈ្មោះថាមានឯករាជ្យទឹកប្រកបទេតែខ្មែរយើងថ្មីត្បិតថាបាត់បង់ទឹកដីឬក៏ខាតបង់ក្នុងប្រវត្តិសាស្ត្រណាមួយក៏ពិតមែនទៅចុះតែយើងបានបដូរផ្នែករក្សាការពារឲ្យបានមកវិញនៅអសរសាស្ត្រប្រពៃណីទំនៀមទម្លាប់របស់ខ្លួនកុំចាំដល់បាត់បង់ទើបយើងស្រវាងប្រទិញហើយស្ដាយក្រោយព្រោះលើលោកនេះគ្មានឆ្នាំណាលើបហើយបាត់ស្ដាយក្រោយទេមានតែយើងជាយានប្រឹងថែទីឥឡូវហើយអសរសាស្ត្រជាតិរបស់យើងដាច់ខាតត្រូវតែចូលរួមអនុវត្តសរសេរជាប្រចាំហើយផ្សព្វផ្សាយឲ្យទូលំទូលាយដើម្បីឲ្យអសរសាស្ត្ររបស់យើងរស់នៅក្នុងត្រអាងបេះដូងរបស់ជនជាតិយើងកូនចៅយើងជំនាន់ក្រោយកុំឲ្យអសរសាស្ត្រមានតែនៅក្នុងសត្រាឬក្បួនខ្នាតតែលែងមាននៅក្នុងផ្នែកគំនិតរបស់យុវជនយុវនារីយើងអញ្ចឹងសូមបងប្អូនសិស្សានុសិស្សយុវជនយុវនារីជាពិសេសទំពាំងស្នងឫស្សីចំនួនកាលសូមធ្វើខ្លួនឲ្យទៅជាមរតកមនុស្សរស់គឺជាមនុស្សដែលបានថែរក្សានៅអត្តសញ្ញាណជាពិសេសប្រពៃណីទំនៀមទម្លាប់និងអក្សរសាស្ត្ររបស់ខ្លួនឲ្យបានគង់វង្សឲ្យបានស្ថិតស្ថេរក្នុងប្រអើបេះដូងរបស់យើងទៀតអ្វីដែលអាត្មាចង់បាននិងសង្ឃឹមពីពុទ្ធបរិស័ទទាំងអស់មិនមែនពុទ្ធបរិស័ទទាំងអស់មកគោរពប្រណិប័តអាត្មាហើយយកលុយមកឲ្យអាត្មាកសាងនេះនោះថាជាសក្តិរំពឹងរបស់អាត្មាគឺមិនមែនទេសក្តិរំពឹងរបស់អាត្មាពីពុទ្ធបរិស័ទក្រាន់តែចង់ឲ្យពុទ្ធបរិស័ទទាំងឡាយប្រកបដោយសទ្ធាបញ្ញាមានសទ្ធាហើយមាននៅបញ្ញាផងនិងប្រកបដោយការរក្សាឲ្យបាននៅអនាម័យនៅទំលៀមទម្លាប់ល្អនៅប្រពៃណីល្អនៅសជីវធម៌ល្អដើម្បីជាសក្តីសុខដើម្បីជាសក្តីចម្រើនដើម្បីជាប្រយោជន៍ដល់លោកទាំងឡាយផងដល់ញាតិទាំងឡាយរបស់លោកផងអកាលជាងវែងតទៅខាងមុខទៀតនោះអញ្ចឹងបើលោកទាំងឡាយចង់បាននៅសក្តីសុខដោយប្រយោជន៍ទាំងឡាយណាសូមឲ្យលោកទាំងឡាយប្រកាន់ភ្ជាប់តែនឹងអំពើល្អសុជីវធម៌ចរិយាធម៌ប្រណិប័តឲ្យគ្រប់បើនៅប្រពៃណីទំលៀមទម្លាប់ជំនឿបែបសាសនាយើងឲ្យបានខ្ជាប់ខ្ជួនល្អទៅលោកទាំងឡាយនឹងបានសប
ប្រទះជាមួយនឹងសេចក្តីសុខហើយលោកទាំងឡាយដែលឆ្ងល់ថាហេតុអីព្រះអង្គនៅតែនៅរស់បានដល់ថ្ងៃហ្នឹងដែលរវល់ប៉ុណ្ណឹងអត់សឹងអត់ឆាន់នៅតែរស់បានអត់ឈឺអត់គ្រុនអត់ល្ងាមានឆ្ងល់មកពីទម្លាប់នៃការប្រណិប័តរបស់អាត្មាពីដើមមកបែបណាអាត្មាមិនធ្លាប់ចោលមិនក្វែងចោលនៅតែប្រកាន់ភ្ជាប់លើផ្លូវល្អលើមេគាល្អអញ្ចឹងមិនរំជើបរំជួលដោយពួកកណ្ណាមិនទៅខ្វល់ខ្វាយអំពីការសរសើរនឹងនិន្ទាក៏មិនមានចេតនាណាមិនល្អទៅលើបរិស័ទដែលមកប្រកាន់ថាអ្នកនេះអ្នកនោះអីទេគឺថាត្រឡាញ់ដោយមេត្តាហ្នឹងគឺថាស្មើភាពគ្នាដល់អញ្ចឹងហើយខ្ញុំកណ្ដាលអាត្មាមិនសូវមានភ័យទេប៉ុន្តែអ្នកមានភ័យគឺលោកទាំងឡាយទៅវិញទេដែលមិនស្ដាប់ព្រះអង្គនោះសប្ដងៃមានពីមានបរិស័ទពីពួកមកពួកជ្រះថ្លាហើយគិតថាព្រះអង្គជួយខ្ញុំកណាបានច្រើនដល់មកពួកទៀតជ្រះថ្លាដែរតែត្រឡប់មកសួរថាម៉េចក៏ព្រះអង្គជួយគេគ្រប់គ្នាបានម្នេចមិនជួយខ្ញុំកណាឲ្យបានផងសំណួរមានតែមួយទេដែលអាត្មាសួរទៅវិញថាតើរាល់ការដែលញោមទាំងឡាយមកឲ្យអាត្មាជួយនេះញោមទាំងឡាយធ្លាប់ស្ដាប់ហើយធ្វើតាមអាត្មាបានប្រមាណប្រការហើយដល់ទៅសួរទៅអត់ហើយដំធ្វើតាមផងជួយរបៀបម៉េចញោមជាប់ចំណងជើងអាត្មាថានេះចំណងហ្នឹងគេស្រាយអញ្ចេះញោមស្រាយទៅរួចអាសុខអាអត់ស្រាយពុតទៅទាញដល់ទៅទាញទៅតបៅជាងអលាត់ជាងស្រាយតែព្រះអង្គមិនក៏មិនជួយទៅជួយហើយជួយឲ្យប្រាប់ឲ្យស្រាយហ្នឹងតែយើងមិនស្រាយយ៉ាងណាមិញរឿងលើលោកហ្នឹងរឿងសពថ្ងៃហ្នឹងអញ្ចឹងដែរហ្នឹងណាព្រះអង្គប្រាប់ថាឲ្យរសារទៅរបៀបរៀបរយទៅគឺថាសុខហើយចាំព្រះអង្គលៃលោកតាមហ្នឹងចុះទៅជួបតែដល់ទៅពេលអត់តែទៅហើយកើតវឹកវរចលាចលបលិសទាហានតណ្ដឹងណាបបាក់ទាំងបលិសបបាក់ទាំង PM បបាក់ទាំងទាហានបជាការពារនឹងគ្នានោះវល់មុខព្រោះតែយើងអត់ស្ដាប់នឹងយើងឆ្ងល់ទៅហេតុអីយើងជំពាក់គេទេឆ្ងល់ទេអ្នកស្រុកនេះមានជំពាក់លុយគេទេមានទេនៅដល់ក្នុងភ័យហើយនៅជំពាក់ទៀតណាមានទេណាអឺមានហេតុអីបានយើងជំពាក់គេដើមហេតុណាមិនមែនមកពីយើងក្រមិនមែនមកពីយើងខ្វះខាតទេដែលយើងជំពាក់គេមកពីយើងទៅខ្ចីគេ
ព្រោះខ្វះអីមនុស្សក្រដែលគេក្រប៉ុន្តែគេមិនជំពាក់គេនោះខ្វះអីមនុស្សខ្សត់ខ្វះអីមនុស្សទីដល់ប៉ុន្តែហេតុអីមិនជំពាក់គេព្រោះគាត់មិនហ៊ានខ្ចីគេដើមហេតុដែលយើងហ៊ានខ្ចីគេនឹងហើយដែលដើមហេតុឲ្យយើងបាននៅហេតុនៅផលគឺថាផលនៃជំពាក់គេយើងកលែកមើលចេះវិញថារឿងខ្ចីបុលនេះកុំសូវសប្បាយបើមិនចាំបាច់ទេជីហើយឆ្ងាយទៅព្រោះទង្វើទាំងអស់នោះវាអាចនឹងញ៉ាំងភាពក្តៅក្រហាយមកឲ្យដល់យើងខ្ញុំកណ្ដាលខ្ញុំធ្លាប់សម្ដែងតទេសនាយូរហើយប្រាប់ថាខែដែលលឿនជាងគេគឺខែដែលជំពាក់គេបើខែអត់ជំពាក់គេមិនសូវជាលឿនទេប៉ុន្តែខែណាដែលជំពាក់គេគឺលឿនឆាប់ដល់ថ្ងៃបង់ការប្រាក់ឲ្យគេណាចឹងយើងលៃយ៉ាងម៉េចកុំសើខ្ចីណាបើចូលលើខ្ចីហើយលក់តរេនលក់សៅម៉ៅមកខុតអីសងគេអស់ទៅហើយជាយាមកាត់បន្ថយកុំចៃព្រោះស្រុកទេណាបើមិនមែនយើងនៅតែឯងទេដូចប្រទេសកម្ពុជាយើងចឹងណាមិនមែននៅនឹងប្រទេសកម្ពុជាតែឯងទេវាត្រូវនៅជាមួយអាស៊ានវាត្រូវនៅជាមួយពិភពលោកមូលទាំងអូទាំងលោកខាងលិចលោកខាងកើតខាងជើងខាងត្បូងឯណាគឺថាប្រទេសវាត្រូវជុំគ្នាជាមួយនឹងប្រទេសតូចប្រទេសធំអញ្ចឹងសេដ្ឋកិច្ចរបស់ប្រទេសហ្នឹងក៏អាស្រ័យលើប្រទេសជិតខាងដែរដោយតែស្រុកខ្មែរយើងអញ្ចឹងអ្នកសពថ្ងៃមិនមានសង្គ្រាមទេប៉ុន្តែហេតុអីក៏ប្រជាពលរដ្ឋសពថ្ងៃនាំគ្នាលំបាកព្រោះបញ្ហាសេដ្ឋកិច្ចរបស់សកលប្រទេសជិតខាងគេជួបប្រទេសគេកើតសង្គ្រាមអញ្ចឹងយើងក៏មានភាពខ្សត់ខ្សោយសម្បូរសបាយតាមនឹងដែរអញ្ចឹងស្វ័យត្បិតតែប្រទេសយើងនេះមានសុខសន្តិភាពស្ថិរភាពហើយក៏ដោយប៉ុន្តែប្រទេសផ្សេងផ្សេងដទៃទៀតមិនទាន់មានអញ្ចឹងយើងកុំសប្បាយជាមួយនឹងបំណុលត្រូវចេះកាត់បន្ថយបំណុលណាបើជុលតែខ្ចីគេហើយកុំខ្ចីថែមអីអូដោះទាល់យ៉ាងម៉េចសងឲ្យផុតទៅព្រោះថាបើស្រុកទៅមុខវាស្រួលជាងនេះយើងអត់អីទេតែបើវាពិបាកស្រុកយើងក៏អត់ពិបាកទេតែពិបាកក្បែរខាងយើងនោះបើសិនតែពិបាកយើងមិនរឹតតែពិបាកទេហើយតែជំពាក់គេហើយរត់ចោលស្រុកចោលទេហើយមានផ្ទះនៅមិនកើតទេ
អត់មានអ្នកណាមកអាកមកប្លន់មកអីទេប៉ុន្តែនៅមិនកើតខ្លាចតែម្ដងមនុស្សចម្ពាក់គេនឹងខ្លាចតែម្ដងដើរសឹងនឹងហ៊ានជួបមុខគេទេតែបើយើងខ្ចីបុលគេមករកទទួលទានប្រកបរបរអីត្រឹមត្រូវអាហ្នឹងវាក្រាន់ខ្លះណាតែបើយើងខ្ចីគេទៅហឺហាសប្បាយនឹងមិនស្រួលទេជាពិសេសកន្លោះកន្លោះប្រយ័ត្នទៅខ្ចីគេយកមកតដឹងប្រពន្ធអីក៏អត់ស្រួលដែរនឹងពិបាកអញ្ចឹងអត់ទៅទិញឡានថ្មីក៏ទៅជប់លៀងទិញម៉ូតូថ្មីក៏ទៅជប់លៀងត្រង់ហ្នឹងវាអស្ចារ្យរបៀបម៉េចទៅបានតែចាំបាច់ដល់ថ្នាក់ហ្នឹងមួយខែ30ថ្ងៃបើតាភូមិហ្នឹងផងឃើញតែជប់លៀងតិចភូមិនេះភូមិនោះហើយអ្នកដែរចាំតែទៅជួយជប់លៀងគេហ្នឹងគឺថាអស់បានធ្វើអីតែគេសបាយក៏សបាយទៅចោគេអ្នកមានអ្នកហឺហាអីផ្ទះគេវធំឡានគេ10 20គ្រឿងប៉ុន្តែពេលខ្លះយើងបំណុលនៅជុំវិញទៅខ្ចីគេមកសបាយក៏មានដែររយៈកាលមុនឃើញផ្ទះអ្នកចិត្តខាងគេលក់ដីដាច់ទិញម៉ូតូឯងអត់មានដីលក់អង្គគេរត់ទៅខ្ចីគេមកទិញម៉ូតូដែរហើយទិញម៉ូតូមិនព្រមទុកជិះទេមានជប់លៀងម៉ូតូថ្មីអីចឹងទៀតតែយើងគិតមើលយើងវាដល់ឋានៈនឹងណារយៈកាលមុនណានេះស្មាអត់យករឿងពីណាឆ្ងាយមកនិយាយទេមកដាស់ទឿនទេតាតា4ឆ្នាំមុនចុះអត់ទៅទិញឡានថ្មីក៏ទៅជប់លៀងទិញម៉ូតូថ្មីក៏ទៅជប់លៀងនេះត្រង់ហ្នឹងវាអស្ចារ្យរបៀបម៉េចទៅបានតែចាំបាច់ដល់ឋានៈហ្នឹងដល់អញ្ចឹងមួយខែ30ថ្ងៃបើតាភូមិហ្នឹងផងឃើញតែជប់លៀងតិចភូមិនេះភូមិនោះហើយអ្នកដែរចាំតែតែជួយជប់លៀងគេហ្នឹងគឺថាអស់បានធ្វើអីបើផ្ទះហ្នឹងថ្ងៃហ្នឹងផ្ទះហ្នឹងគេជប់លៀងទៅស្វឹងម្ដងទៅស្អែកឡើងផ្ទះមួយទៀតទៅទៀតដែរមិនបានធ្វើអីគិតអីរៀនអីហើយប្រទេសជាតិដល់ឋានៈណាហើយអញ្ចឹងអង្គតស្រែកបទោសទៅរាជរដ្ឋាភិបាលថាដឹកនាំប្រទេសមិនរីកចម្រើនរាជរដ្ឋាភិបាលគេខំប្រែកែប្រែប្រទេស